បាទគេថាហាមខំលកជាហាមច្អល់ហាមច្អល់ណាគេឲ្យច្អល់ទេហាមច្អល់ចើក្រំត្រៀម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 ប្រងព្រៀបប្រគួនបណ្ដាលុនខ្មែរអន្តរជាតិគូទី8ទឹកទី1រ៉ោនវ៉ាន់គូប្រដាល់អន្តរជាតិទី8ទឹកទី1រ៉ោនវ៉ាន់បង្គោលក្រហមផលសំទុបអារឿមសុភ័ណ្ឌបង្គោលខៀវចាក់ទរុងមហាមកពីប្រទេសថៃប្រកួតនៅក្នុងប្រភេទទម្ងន់69គីឡូក្រាមទម្ងន់គេហៅថាទម្ងន់ធៀមធ្ងន់ដែរបាទទម្ងន់ហើយបាទចលោចាក់ទរុងរឿងសុភ័ណ្ឌក៏ញយទៅវិញដែរបាទរឿងភ្នាក់ភ្នាក់បាទលុកស្ដាមរបស់ចាក់ទរុងស្រាលស្រាលគេថាទឹកទី1 testing 1-2 1-2 testing ចាំមើលមើលកម្លាំងរបស់ចាក់ទរុងហ្នឹងប៉ុណ្ណាបច្ចេកអស់មើលគេក៏បាន200លុកស្ដាមមួយសុភ័ណ្ឌដែរមកបើថែមទៀតបាទមើលមានណាបច្ចេកអស់ឯនេះទី1បាទរឿងសុភ័ណ្ឌឈ្នះដៃគូតស៊ូរបស់ខ្លួនឲ្យសន្លប់នៅក្នុង